មកបីផ្លូវបីផ្លូវបីផ្លូវប៉ុណ្ណឹងឡើងមកចាំតែមកវាមកសាច់យ៉ាងក្រាប់ដោយចាប់ដោយអត់ទៅរួយទេទៅហើយទៅហើយខ្ញុំត្រៀមទៅហើយអូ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 ទៅមកបាច់អូទៅទីហត់កង់ហ្នឹងអត់ចាក់ចាំចុះរួយអត់អូអូអរទេមែនអរទេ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 ចុះរួចចុះធៀមមែនណាមែនណាអូហើយហើយចុះមកវិញវិញវិញចុះមកសិនអមអមអត់ទេអត់មានធៀបថាអូខ្លាំងអីមិនខ្លាំងទេសំខាន់បច្ចេកទេសមិនថាជិះលឿនទៅប៉ាកែណាប៉ាកែយកសិនអត់ទៀតហើយអត់ទៀតហើយអោអោមែនបីអាវាយកទៅវាអត់មានឡងឡើងហ្នឹងតម្លាក់មកលេខហ្នឹងណាតម្លាក់អស់ទៀតល្អហ្មងធូបវិញវាតាំងពេកហ្នឹងហើយ